ព័ត៌មានជាបន្តទៅទៀតនេះគឺឯកឧត្តមស្រីសុនដែលជារដ្ឋលេខាធិការតំណាងដោយស្ពងស្ពួរលោកជំទាវបណ្ឌិតសភាចាភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានអះអាងថាមន្ត្រីគ្រប់ខណ្ឌវប្បធម៌2021គឺជាតម្ពែងสนងរស្័យនិងជាមូលធនមនុស្សប្រកបដោយសក្តានុពលនៅក្នុងកិច្ចការងារលើកស្ទួយវិស័យវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងថ្ងៃអនាគត ការថ្លែងរបស់ឯកឧត្តមស្រីសួនយ៉ាងដូចនេះនៅក្នុងពិធីបិទវគ្គបណ្ដមដាលការងាររដ្ឋាភិបាលសម្រាប់ ಮಂತ್ರಿ រិទ្ធិការក្របខ័ណ្ឌឆ្នាំ2021នីតិស្តីការក្រសួងនៅរសៀលថ្ងៃទី17ខែកុម្ភៈឆ្នាំ2022ឯកឧត្តមរដ្ឋលេខាធិការបានបន្តទីថាការបំពែកចំណេះដឹងនិងចម្រេះធ្វើនៅកន្លែងធ្វើការគឺជាផានការយុទ្ធសាស្ត្រអតិភិបដែលប្រមុខរាជរដ្ឋាភិបាលជាពិសេសគឺក្រសួងតែងតែគិតគូរអំពីការអភិវឌ្ឍសមត្ថភាព នឹងធនធានមនុស្សនៅក្នុងវិស័យរដ្ឋបាលនិងជំនាញវិទ្យាសាស្ត្រដែលបំរើឲ្យវិស័យសិល្បៈនិងវប្បធម៌និងដើម្បីឲ្យដើរស្របទៅតាមបរិបត្តិនៃសកលភាវូបនីយកម្មនិងភារកិច្ចចម្បងរបស់សង្គមជាតិនាពេលបច្ចុប្បន្ននេះទន្ទឹមនឹងនោះរយៈពេល3ថ្ងៃនៃវេបម្ដងម្ដងនេះសិក្ខាកាមទាំងអស់ពិតជាបានខិតខំប្រឹងប្រែងទៅទូយយកនៅចំណេះដឹងថ្មីថ្មីល្អៗពីលោកគ្រូអ៊ុតិស ដែលមានចំណេះដឹងជំនាញនិងបັດពិសោធច្បាស់លាស់លើមុខវិជ្ជាតាក់ទងទៅនឹងកិច្ចការរដ្ឋបាលដែលពិតជាផ្ដល់ផលប្រយោជន៍ច្រើនដល់កិច្ចការងារប្រចាំថ្ងៃរបស់មន្ត្រីគណៈសិក្សាទាំងអស់ដែលសម្ដៅពង្រឹងនូវគុណភាពប្រសិទ្ធភាពការងារតាមអង្គភាពនីមួយៗ ចំណុចទាំងនេះឯកឧត្តមស្រីសុនក៏បានស្នើសុំឲ្យសាលាបណ្ដមបណ្ដាគ្រប់ខណ្ឌវប្បធម៌បន្តអភិវឌ្ឍនឹងការតํម្រង់ធ្វើឲ្យប្រសាឡើងថែមទៀតប្រព័ន្ធការងារនឹងការបណ្ដមបណ្ដានៅសាលាຕົວយ៉ាងការគ្រប់គ្រងច្បាស់លាស់ការធ្វើទំនើបកម្មជាបន្តបន្ទាប់ហេដ្ឋារចនាសម្ព័ន្ធសិក្សានឹងស្រាវជ្រាវការធ្វើទំនើបកម្មប្រព័ន្ធគ្រប់គ្រងនឹងការងាររដ្ឋបាលសម្ដៅធនីបានដំឡាភិបកណន័យនឹងគុណភាពគម្រោង សហការឲ្យបានល្អជាមួយនឹងនាយកដ្ឋានព ਿਆ ពណ៌និងរដ្ឋបាលថ្នាក់ក្រមជាតិដាក់ចេញយន្តការវិដំណ ্লাই បែបប្រជានិងជ្រើសរើសសម្រាំងយកបច្ចុប្បន្នល្អៗដែលធ្វើការផ្ទាល់និងជំនាញដែលត្រូវមកបណ្ដមដាលឲ្យរៀនយល់ដឹងច្បាស់អំពីការទៅទៅខុសត្រូវរបស់ពួកគេនៃពេលអនាគតបើតាមលោកតនសវណ្ណឧត្តមនាយកសាលាបណ្ដមណ្ដាលក្របខណ្ឌវប្បធម៌បានដឹងថា បន្តពីដំណើរការ webinar អស់រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែគំភៈឆ្នាំ2022មានសិក្ខាកាមសរុបចំនួន98រូបក្នុងនោះស្រ្តី48រូបមកពីនាយកដ្ឋាននិងមន្ទីរវប្បធម៌រដ្ឋនីខេត្តក្រោយការបណ្ដំម្ដាយើងអាចកំណេញសមត្ថភាព ໃນការយល់ដឹងរបស់សិក្ខាកាមទាំងអស់ມີການយល់ដឹងការឡើងគួរជាទីមោទនៈនិងទទួលបានការវិដំໄລសមត្ថភាពໃນការយល់ដឹងដោយខាងក្រោមកម្រិតខសាយមានការថយចុះមកនៅត្រឹមចំនួន2%កម្រិតមធ្យមមានការកើនឡើងមកនៅត្រឹមចំនួន9%និងកម្រិតល្អមានចំនួនការកើនឡើងគឺមកនៅត្រឹម8%ជាពិសេសគឺតាមរយៈរយៈពេលបណ្ដមណ្ដាលនេះ លោកសុខគំថាបងប្អូនដែលជាសិក្ខាកាមនឹងជាមន្ត្រីកម្មសិក្សារបស់ក្រសួងពិតជាទទួលបាននូវចំណេះដឹងនិងទស្សនៈទានថ្មីសម្រាប់យកទៅបម្រើការងារលើវិស័យរដ្ឋបាលនៅក្នុងអង្គភាពរបស់ខ្លួនផងដែរ